គ្រាប់ក្លិនវាដូចម្រះព្រៅបន្តិចអឺក៏អូបស្តៀងជីលាក់នឹងវងបន្តិចហើយមានផ្កានេះទៅដាំដុះនៅក្នុងភូមិពោបានឃុំពោបានស្រុកស្អាងខេត្តកណ្ដាលហើយកសិករចាប់ផ្ដើមដាំដុះជីនេះនៅរដូវលំហើយចាប់ផ្ដើមគឺចាប់ផ្ដើមដាំដុះជីនេះដែរ តាំងពីពង្រោះរហូតដល់បានផល ធ្វើគ្រប់ផ្នែក អីជីជីហ្នឹងគេហៅជីអីគេឬក៏ឈ្មោះវា ឈ្មោះវាគេហៅជីគ្រាប់ ជីគ្រាប់ ចា ហើយគ្រាប់ហ្នឹងមិនទៅរូបរាងវាដូចអាយើងដាក់ទឹករីកហ៎ វងយើងចឹង អូ គ្រាប់ជីវង តែមិនមែនជាជីវងទេ ចា មែន ជីលាក់នឹងវងផ្សេងចុះមកមកដុំហ្នឹងមិនដើមអ៊ំ អត់រាប់ អត់ច្បាស់ហើយណាអ៊ំណា ចាប់ស្មាន ចាប់ស្មានស្មានប្រហែលខែអ៊ំពេលដាំទៅបានបានផល 3ហ៎ ពីឥឡូវទៅ3ខែ 3ខែ ចុះពេលទម្រាំតែបានប៉ុណ្នេះប្រហែលខែដែរ អាហ្នឹងជាងមួយខែក៏មិន ជាង1ខែអញ្ចឹងប្រហែលជាអាច4ដល់5ខែអ៊ំណា ចា បាទភាគច្រើនគេគេដកហើយគេយកទៅធ្វើអីទៀតអ៊ំ យកស្ទូងណា ស្ទូងដូចស្រូវដែរ អត់ទូ ស្ទូងស្ទូងគេដោតមួយឬពីរអ៊ំ មានដៃ អូមានដៃទៀត ដៃគេគេធ្វើជាប៉ែមចឹងណា បាទ ដល់ពេលហើយគេចាក់ចឹងចាក់ចាក់ដើមចឹង បាទដល់ពេលគេហៅគេហៅឈ្មោះជីគ្រាប់ គ្រាប់ គ្រាប់ ស្រុកខ្ញុំហៅជីគ្រាប់ បាទ តែស្រុក ស្រុកណាក៏ហៅជីគ្រាប់ដែរ ខ្ញុំនៅពីចម្ងាយហៅតែអីពងកែបវាដូចពងកែបហ៎ ស្រុកខុសគ្នា ជីពងកែបបាទពេលដាក់ទឹកទៅវារីកអាហ្នឹងគេញ៉ាំជួយអីខ្លះអ៊ំអ្នកដាំដឹងអត់ទេ ចានទៅពេលគេ អញ្ចឹងទៅប្រទេសគេទៀតអូ ពេលយើងអត់ទៅមានអ្នកហូបហ្មងដែរ បាទអញ្ចឹងដាំដើមដាំនាំចេញ ចា ដល់ពេលប្រមូលផលគេច្រូតឬមួយក៏គេដកអ៊ំ ចូល ច្រូត ចូល កាត់ វាហើយហាលវាឆ្ងួត អូបាទ ហាលទាំងដើមហ្នឹងណា បាទ ហាលឆ្ងួតហើយម៉ាស៊ីនគេវាយ អូ ម៉ាស៊ីនគេបោកគឺ បាទ គ្រាប់មកដល់គ្រាប់អាចដើមមើលទៅដល់ដើមណា បាទបាទអញ្ចឹងស្រួលមួយយ៉ាងដែរវាដូចល្ងដែរអញ្ចឹងស្តៀង ងយើងគូ ល្ងគោះបាទ សិនបោកដូចស្រូវ អញ្ចឹង ឡាក់បោកទៅយើងអាឡុកឡាក់ ចា មិនត្រង់ថាគេដូរកឆែងណា អាហ្នឹងគេដាំលើផ្ទៃដី1ម៉ែត្រការ៉េបានប្រហែលជាប្រមាណអ៊ំផល ឆែងធ្វើបានផល 1គីឡូហ៎1ម៉ែត្រការ៉េឬក៏អាច ដូចអត់បាន អត់បានទេនំណា វាគ្រាប់វាទូ ចូលមកមករដូវប្រមាណតោនបើសម្រាប់អ៊ំប្រមូលផលប្រមាណគីឡូ ខ្ញុំអត់ដែរហ៎ខ្ញុំធ្វើតែគេណា បាទ បណ្ដីគេ3 4ហតា4 5 6តោនអញ្ចឹងណា បាទ3 4 ធ្វើ ហិកតា ច្រើនបានច្រើន ធ្វើច្រើនបានច្រើនតែតែធ្វើលក់ដាច់អ៊ំនេះអត់មានសល់អីទេនៅនេះ នេះខ្លះស្កប់ចោលទៅលក់ខាត អូ ខ្លះអស់4 5000បើណាអ្នកដីច្រើន បាទ វាចុះឆ្លួលចុះឆ្នាំណា អី បាទ ហាត់ច្រើន ខាតច្រើនណា ដី5ហាត់ទៅ5 6ហាត់អីចឹង បាទ ហាត់ច្រើន នៅចិត្តផ្ទះខ្ញុំគេធ្វើខាតអស់ហ្មង ព្រោះហ្នឹង ទៅលក់ខាតអស់5000ជាង បាទ5000ដុល្លារ ចា តែវាអាចចំណេញវិញប៉ះពៅទៅរួចខ្លួនវិញណាអ៊ំណា ឆ្នាំឆ្នាំដូចថាវាចំណេញច្រើនដែរ បាទ អត់មើលដែរហ្នឹង បាទហ្នឹងសម្រាប់អ្នកដែលគេមានដីធំ ដីច្រើន បាទ បើ8000អីទៅ បាទ ហាត់6ហាត់ឡើង បាទចុះ1គីឡូប៉ុន្មានអ៊ំបើលក់ចេញឥឡូវនេះនៅនេះ ឡើយហ្នឹងវាថាបានប៉ុន្មាន8ជាងកាក់ 8ជាង9ដែរណា បោកភ្លាមបាយភ្លាមហុក 6ជាង តែហុកអត់ទៅណាញេ ឡើង បាទ ហុកអត់ទៅណាញ នៅម្រាំតែស្ងួនទៀត យកមកដល់ជួនកាលរៀងរួយវាហាលវាឈ្ងួតទៀត បាទ យ៉ាប់ធ្វើដែរហ្នឹងជី បាទចុះអ្នកភូមិហ្នឹងគេធ្វើតែរបរដាំអាហ្នឹងទេអ៊ំណា គេធ្វើស្រូវ គេ ដាំ ស្រូវ ពោត ដាំពោត ចា បាទហើយថ្ងៃនេះចុះតាំងពីម៉ោងប៉ុន្មានមកតាំង ចុះថាម៉ោង2 ម៉ោង2ងើបឡើងវិញម៉ោង5 ម៉ោង ម៉ោង5ដាច់ហេសុយដាច់មករងមើលទៅ 5ដាច់អត់ នឹងដាច់អត់ ជីតាំងដក ជីតាំងដក អូ ដកអត់លឿនទេ គិតទៅអាដើមវានេះទុកបានយូរដែរឃើញដកទៅវាអត់អីដែរយើង អត់ទៅអីទេ បាទ ជីហ្នឹងប្រៀបធៀបដូចជីអំបូរចឹងមុំមុំអត់ងាប់ទេ បាទ ឲ្យតែដាក់ដល់ដី ខ្ញុំមើលមួយផ្លែតថាតែជីងវងតា ឮថាស្រុកសៀមរាបគេយកជីហ្នឹង សង្ស័យអាហ្នឹងគេយកទៅដាក់ញ៉ាំមួយកាទៀវដាក់អីទេមិនដឹង ដូចធ្វើឆាក្តៅឆាអី ឆាក្តៅអីហ្នឹងក៏អូបអូបដែរ ស្រុកសៀមរាប បាទ គេយកអាហ្នឹងលក់តា បាទ គេចងម្ដុំម្ដុំអញ្ចឹង មើលជីហ្នឹងមើលស្លឹកវាឈ្ងុយនេះតា ស្លមជូរដើមចេក អូ ជូរដើមចេកឆា អានេះមិនមែនម្រះព្រៅទេណា មែនទេប៉ុន្តែជីហ្នឹងអាច គឺដូចថាយើងជំនួសបាន អូបាទ មួយជីកូនជីអីបានណា បាទ ខ្ញុំទៅធ្វើការទៅស្ទូងទៅអីចង់ស្លហូបពេលថ្ងៃថ្ងៃហ្នឹងស្លលពៅស្លឲ្យបាច់ជីហ្នឹងដាក់តា បាទចុះអ៊ំប្រហែលឆ្នាំហើយដែលដាំអាហ្នឹងឬក៏មិនប្រវត្តិ ដាំស្លហើយ តាំងពីបែក79មករហូតឬក៏មិន ចា អូ ដល់ហ្នឹងធ្វើ4 10 20 20ឆ្នាំ ឆ្នាំហើយ ដាំតែជីអញ្ចឹងទៅ ដាំជីហ្នឹង ផ្ទះខ្លះក៏ជីទៅផ្ទះខ្លះក៏ ពោត ដំណាំពោត សណ្ដែ សដែក ក ព្រោះនៅនេះដីកោះ ចា នៅនេះភូមិអឺស្អីអឺ អានេះពោបាន ពោអូពោបាន ពោពោបាន ភូមិពោបានឃុំ ឃុំពោបាន ពោបានដែរ ចា បាទ អឺ ចុះទៅខាងកំពង់កុងនៅខាងនោះវិញ កំពង់កុង ទៅខាងក្រោម ឆ្ងាយហើយប្រហែលជាប្រហែលគីឡូទៀតបានដល់ បាទបាទចុះជ្រើសរើសយកតែអាល្អទេអី វាណាស្ទូងបាន បាទ ធំធំ អាតូចតូចទុកនៅចោលដុះវិញអត់ទេ តូចដកទៀតដកដកទៀត បាទ